ចឹងដើម្បីសម្រួលកន្សោមនឹងបានយើងត្រូវបញ្ចេញពីឫសការ៉េខ្លះសិនដោយសារលេខនេះស្ដីយើងអាចបញ្ចេញពីឫសការ៉េខ្លះសិនខ្លះសិនបានណាតោះចានេះ48 48យើងបំបែកបានបានការ៉េគុណបាននេះយើង48 4ការ៉េគុណ3គ្រូ 4ការ៉េគុណ3ដក27ដូចជាបាន3ការ៉េគុណ3ហ៎3ការ៉េគុណ3ចែកជា2បូកឲ្យ1ទៅលើឬការ៉េ12ដូចជាបំបែកបានបានការ៉េ 2ការ៉េគុណ3គ្រូ បាទ2ការ៉េគុណ3អញ្ចឹងអា4ការ៉េចេញបាន4ឬការ៉េ3ដកអានេះ3ឬការ៉េ3ចែកឲ្យ2បូកអានេះ1នៅលើអី2ឬការ៉េ3បាទមួយទៀតចាឥឡូវយើងអាចតម្រូវភាពបាញ់រួមបានណាភាពបាញ់រួមយើងអានេះ1ឯងអានេះ1អានេះ2អានេះ2ឬ3អញ្ចឹងភាពបាញ់រួមយើងបាន2ឬ2ឬ3ដែរនេះដែលរួមដែលវាធំជាងគេ2ឬ3អញ្ចឹងអាភាពបាញ់មួយត្រូវគុណនឹង2ឬ3មិនចា៎ចេះបាន4ឬ3គុណឲ្យ2ឬឬ3ដកអានេះមាន2ហើយអញ្ចឹងត្រូវគុណប៉ុន្មានគុណតែឬ3ឯងអញ្ចឹងបាន3 3ឬ3ហ្នឹងគុណជាមួយនឹងឬ3ហើយដាក់វងចរទៅឲ្យស្រួលមើលតិចបូកឲ្យអានេះភាគបែងវាមានហើយអញ្ចឹងបូកឲ្យ1អត់មានតែគុណថែមនេះទេហើយភាគបែងរួមគឺប៉ុន្មាន2ឬក៏3តោះឥឡូវយើងគុណចូលឥឡូវនេះ4គុណ2នេះបានប៉ុន្មានបាន8ហើយឬ3គុណឬ3ដាច់ឬមិនអញ្ចឹងហ៎បាន3ដកអានេះ3គុណមេគុណវា1បាន3ដែរហើយឬ3គុណឬ3ដាច់ឬទៀតហើយអញ្ចឹងបាន3បូកឲ្យ1នៅលើអីនៅលើ2ឬ3អញ្ចឹងស្មើអី8 3ដង24ដក3 3ដង9បូកឲ្យ1ចែកឲ្យប៉ុន្មាន2ឬក៏3ចែកស្មើអីអីដកមកបានប៉ុន្មានបាន10បាន 16គ្រូ បាទ16នៅលើ2ឬ3អញ្ចឹងអានេះសម្រួល2បាននេះបាន8លើបាន8លើឬ3អញ្ចឹងយើងបំបត្តិអារាយការភាពបែងចោលទៅគុណឬក្រេ3មិនអញ្ចឹងហ៎អញ្ចឹងបាន8ឬក្រេ3លើបានលើ3អញ្ចឹងថាចម្លើយកន្សោមរបស់យើងគឺក្រោយការគណនាសម្រួលស៊ីសងទៅគឺឃើញប៉ុណ្ណឹងចម្លើយយើងគឺ8ឬក្រេ3ចែកជា3ឃើញចម្លើយដូចគ្នា